ពីបានពេញចិត្តស្ដូកជាមួយនឹងកណេននៃ Facebook មួយ Dairy Gun ស្រីអូនចំចំថាជាស្រីកាកីនឹងលើកឡើងអំពីរឿងនេះបងប្អូនជាទីគ្រប់រອບអានលោកមេរតិនៅក្នុងមួយរយៈចុងក្រោយនេះក្រោយពេលដែលលោកអះអាងថាលោកគឺជាមេរបស់អកញាឈឹងរ័ត្ននឹងក្រោយពេលដែលលោកអកញាឈឹងរ័ត្នលាចាស់លោកនេះទៅគេឃើញថាលោកមេរតិឲ្យតែដល់ម៉ោងព័ត៌មានរបស់លោកលោកតដឹងតែនិយាយអំពីរឿងលោកអកញាឈឹងរ័ត្នជារៀងរាល់ថ្ងៃ ចាប់ផ្ដើមតាំងពីលោកអកញាជជិងរតលៀចាចលោកនេះមកម្ល៉េះការលើកឡើងនឹងការនិយាយតែរឿងអកញាជជិងរតនេះលោកបាននិយាយភាសាច្រើនពពាន់ជាមួយនឹងការដាក់បន្ទុកធ្ងន់ទៅលើអ្នកនាងស្រីអូននិងដែលជាអ្នកនៅរសនឹងជាពិសេសលោកតាំងតែលើកឡើងថាមនុស្សនៅពេលដែលលៀចាចលោកទៅហើយมันអាចងើបមកតវ៉ាឬក៏មកប្រណាំងប្រជែងជាមួយនឹងមនុស្សដែលនៅរសបានទេ និងមិនត្រឹមតែបណ្ណក្រោយពេលដែលលោកបានលើកឡើងចំចំបែបនេះលោកក៏បាននិយាយទៀតថាពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដែលលោកនឹងឯងតាំងតើធ្វើការវិភាគនឹងក៏ដូចជាឲ្យមហាជនខ្មែរមានការពិចារណាចំពោះរឿងរ៉ាវរបស់ស្រីអូននេះដែលលោកគិតយល់ថាករណីរឿងបន្ទុកដល់ធំដែលកើតមានឡើងគឺកើតឡើងដោយសារតែស្រីអូនតែម្ដងដែលមានការដោះដៃពីស្វាមី ស្រាប់តែគេឃើញគណនី Facebook មួយចំនួនបានរីគុណនិងវីយប្រហាចំពោះលោកមេរិទ្ធិចំណែកគណនី Facebook មួយចំនួនទៀតក៏ចេញមកវីយប្រហាចំពោះអ្នកនាងស្រីអូនជាបន្តបន្ទាប់ហៅកាយការវីយប្រហាគ្នាទៅវិញទៅមកនេះគឺបានធ្វើលោកមេរិទ្ធិពេញចិត្តស្ដូកចំពោះអ្នកដែលរីគុណស្រីអូននឹងជាពិសេសអ្នកដែលហ៊ានចេះស្រីអូនករណីនេះរហូតដល់មហាជនយល់ថាគឺលោកមេរិទ្ធិគឺលំអៀង มันបានសិក្សាឲ្យស៊ីចម្រៅມັນបានពិចារណានិងมันបានសួរភិក្ខុពព្វពន់ឲ្យបានច្បាស់លាស់នឹងជាពិសេសអ្នកនាងស្រីអូនដោយលោកស្ណាប់ចូលត្រជៀមម្ខាងចេញត្រជៀមម្ខាងនៅពេលដែលស្រីអូនបោះស្រ াই ម្ដងម្ដងហើយនឹងមិនត្រឹមតែប៉ុណ្ណោះបើលោកមានរិទ្ធិនៅតែបន្តចាក់កេះស្គីលនិងឫទ្ធិកកាយដល់បីរោគឫសគល់នោះប្រកបណា ប្រកັດជាផុសតាងជាចរានដែលស្រីអូនកាន់នៅក្នុងដៃដែលប្តីធ្លាប់ធ្វើຕົកបុកម្នែងងារពេកកន្លងទៅនឹងត្រូវបានបង្ហាញនៅលើបណ្ដាញសង្គមនៅក្នុងនោះផងដែរប្រពន្ធជាមួយនឹងរឿងនេះយើងជឿជាក់ថាអ្នកលេងបណ្ដាញសង្គមជាច្រើនប្រកັດជាបានជ្រាបនឹងដឹងហើយការបោកប្រឆាំងរបស់ស្រីអូនកាលពីម្សិលមិញនៅក្នុងថ្ងៃបន់7ថ្ងៃនិង100ថ្ងៃរបស់ស្វាមីគឺអកញាជិងរត់នោះ ស្រីអូនស្ថិតនៅក្នុងស្ថានភាពដ៏រឹងមាំដោយនាងនិយាយថាឈើរត់ធ្វើបាបចិត្តនាងតែលោកនៅតែជាស្វាមីដ៏ល្អជាងគេលើលោករបស់នាងជាមួយនិងគ្នានេះផងដែរឃើញគណៈណីមួយបានបញ្ចេញយោបល់ជំវិញសម្ដីរបស់ស្រីអូនដែលធ្វើឲ្យលោកមានរទ្ធិពេញចិត្តស្ដូកនិងបានលន់មត់សរសើរដល់ការបញ្ចេញមតិនេះថាត្រឹមត្រូវស្រីអូនបានបង្ហាញមុខនៅក្នុងថ្ងៃបន់7ថ្ងៃនិង100ថ្ងៃនៅវត្តវិលស្បូវ ដោយមានការចូលរួមអំពីសំណាក់មិត្តភ័ក្ដិសិល្បករសិល្បករនីច្រើនជាមួយនឹងគ្នានោះស្រីអូនក៏បានទម្លាយអំពីសាច់រឿងខ្លះខ្លារបស់អ្នកនាងនឹងស្វាមីថែមទាំងបានបញ្ជាក់ថាអ្នកនាងបានប៉ុនពងដែលបីកឹតໄຂដោយគ្នាចំនួន2ដងមុននឹងករណីលោកអកញាជិះរថបានកឹតໄຂចុងក៏នោះចុងក្រោយស្រីអូនបានសង្កត់ធ្ងន់ថាទោះបីជាលោកជិះរថធ្វើបាតចិត្តនាងក៏លោកនឹងនៅតែជាប្តីល្អនឹងក៏ដូចជា ទៅយ៉ាងណាក៏ដោយលោកនៅតែជាស្วามីល្អរបស់នាងនៅជើងកែលោកការលើកឡើងរបស់ស្រីអូនត្រូវបានកំណត់ន័យមួយបានបញ្ចេញមតិយ៉ាងវែកឡែងថាគាត់នឹងគឺប្តីខ្ញុំមិនដែលបានជួយ лай ខ្ញុំទេប្រឹង лай 24ម៉ោងទៅ13ម៉ោងនៅក្នុងមួយថ្ងៃតែគាត់នៅតែជាប្តីល្អរបស់ខ្ញុំនិយាយលឿនខ្លួនឯងហើយតាំងខ្លួនឯងថាល្អណាស់ចង់មានន័យថាទោះបីជាប្តីអត់បានកាក៏នាងនៅតែស្រឡាញ់ នឹងក៏ដូចជានៅតែពេញចិត្តមែនតើសំទោសបើសិនជាគ្មានជើងរត់តើអ្នកធ្វើការដំណាក់ដំណងនិងបង្កើតផលិតផលតាមណាទាំងភាសាអង់គ្លេសផ្នែកដំណាក់ដំណងទៅកាន់រងចាក់ការគ្រប់គ្រងផ្សេងផ្សេងទៀតឯកសារតាមផ្លេចច្បាប់ផ្សេងផ្សេងឡាដើម្បីឲ្យចែងជាផលិតផលមួយអាចលួចបាននៅលើទីផ្សារដោយស្របច្បាប់នឹងតើអ្នកទទួលខុសត្រូវត្រូវធ្វើរួមទាំងអស់នោះនឹង ជួយប្រមហាចុនឲ្យបានដឹងផងថ្លៃអើយដោយលោកជាងរ័ត្នគឺជាអតីតសិស្សដែលរៀនមិនអស់លុយម្ដាយមួយរៀលនឹងទទួលបានអាហារូបករណ៍ឲ្យបញ្ចប់ការសិក្សានៅសហរដ្ឋអាមេរិកទៀតតើមនុស្សដែលតាមានការតស៊ូបែបនេះសុខជួតខ្លួននៅអត់ប្រយោជន៍មែនមិនអ្នកម្ចាស់ថ្លៃអើយអ្នកអ umnuat ពេជ្រហាយសហការពេជ្រហាយមនុស្សលាចាស់លោកតាឲ្យឆ្លៀត جوان គ្នាទៀតលើកខ្លួនឯងទៀតចាំមើលថាតើអាចដើរទៅមុខឆ្ងាយប៉ុណ្ណា បន្ទាប់ពីគ្មានវត្តមានជាងរត់នៅក្នុងនោះផងដែរសូមបងប្អូនពិចារណាដោយសតិបញ្ញាកុំលំអៀងទៅខាងណាអ្នកមានឬក៏អ្នកអ្វអយកមុខមាត់អីពីព្រោះថាវាជារឿងអយុត្តិធម៌ណាសម្រាប់ជនរងគ្រោះហើយមាដាយរបស់គាត់គឺជាមនុស្សល្អមែនតែមុខកាមេរ៉ានឹងយកមុខកាមេរ៉ាมันដូចមនុស្សជុំនៅក្នុងចិត្តប្រឹងតុក ទឹកផ្នែកទាំងនៅក្នុងចាត់អ umnuat Ulnai នោះទេនឹងសូមចូលរួមបង្កើតនៅវបធរគោរពការស្រឡាញ់ចំពោះមនុស្សស្លូតត្រង់គឺជាជាងការបង្កើតបពុខនិយមអេអូមានដើម្បីផលប្រយោជន៍តខ្លួនឃើញខុសថាខុសឃើញត្រូវថាត្រូវហើយសំណេររបស់គណៈនៃ Facebook ដែលមានឈ្មោះថាម៉ាក់មៀគឺបានធ្វើឲ្យលោកមេរិទ្ធីត្រូវជាឪពុកមីរបស់លោកជិងរ័ត្នបានបង្ហាញលើការពេញចិត្តនិងលន់មត់សរសើរថាខ្លៃខ្លំ មានរសជាតិមានអត្តន័យគ្រប់គ្រាន់អ្នកទឹកនំផ្អែមនិងលឺឈាមក៏អាចហូបបានដែរនេះគឺជាការលើកឡើងរបស់លោកមេរដ្ឋាភិបាលក្រោយពេលដែលលោកបានគ្រប់គ្រងបែបនេះធ្វើឲ្យអ្នកប្រប្រាប់ផ្នែកសង្គមមើលចំនួនយល់ឃើញថាលោកមេរដ្ឋាភិបាលកំពុងតែពុលទឹកមាត់ដូច្នោះពលរដ្ឋនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវពលរដ្ឋថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹងឡាយ